អីទេ មិនតិច បាទឃើញថាលទ្ធផលឈាមហ្នឹងវាល្អទៅល្អទៅបើប្រៀបធៀបរយៈពេលមួយខែមុនហើយសប្តាហ៍មុនហ្នឹងមិញឃើញវាចុះល្អល្អមែនតើណាហើយឥឡូវនេះថ្នាំស្ករហ្នឹងខ្ញុំឲ្យមីងបន្តហូបមួយគ្រាប់ល្ងាចមួយគ្រាប់ដដែលហើយនៅបន្តហាត់ប្រាណអញ្ចឹងដដែលរបបអាហារអញ្ចឹងដដែលតែក្រោយពីហាត់ប្រាណមកមានអារម្មណ៍មិនដែរមីងថាដូចស្រួលខ្លួនជាងមុនអីដែរ និយាយរួមទៅវាឈឺដូចថាឈឺជង្គង់ឈឺអាចកែងអីមិនហ្នឹងវាលែងឈឺណាចកែងមិនហ្នឹង លេងឈឺលេងអីណា អឺហ្នឹងពេទ្យមានរួមមែនតែតាំងខ្ញុំហាត់ប្រាណមកអាចតែវិញអាចទៅធ្វើចឹងវិញហ្នឹងថាខ្ញុំចលនាចាំខ្នងមក បាទ ឈឺចកែងឈឺអីថាទៅវាធូរមែន ធូធូច្រើនណាលេងសូវហត់លេងអីណាហាត់ដំបូងហត់ទេ មុនដំបូងហត់ដល់ពេទ្យប្រហែលជា5នាទី6នាទីបានចង់បានហ្នឹង ហាត់5នាទី6នាទីឈប់ហ៎ ហត់វាហត់ បាទដល់យូរទៅឡើងទៅឡើង ទៅចេះយើងចេះលួចបានអត់បើអត់